សួស្តីពុកម៉ែបងប្អូនអរគ្នាហ្នឹងហើយពុកម៉ែបងប្អូនខ្ញុំទៅដើរលេងខាងតំណតយើងមកសំមិញតំបានផុសថ្ងៃនេះបងប្អូនឯសារនៅខាងហ្នឹងអត់មានសេវាអញ្ចឹងណាខ្ញុំធ្វើដំណើរគឺឆ្ងាយមែនតើបងប្អូនចិត្តដល់ឡើងបងប្អូនអូនគឺឥឡូវខ្ញុំដល់គោលដៅហើយដល់ផ្ទះមីងស្អាតណាស់បងប្អូនហើយគាត់ដាំផ្កាដាំអីអញ្ចឹងណាបងប្អូនគឺស្អាតមែនតើនៅជើងភ្នំឥឡូវពួកខ្ញុំនាំគ្នាបេះម្ទេសបេះល្ហុងអីយកគ្នាយកទៅបុកល្ហុងនៅកន្លែងទឹកធ្លាក់អញ្ចឹងណាបងប្អូនហ្នឹងហើយហើយមើលផ្ទះគាត់ផ្កាខាងឆ្វេងខាងស្ដាំហើយនោះផ្ទះគេហ្នឹងផ្ទះខាងតាហ៊ានតាហ៊ានគេចែកឲ្យណាហើយនេះមីងម្ចាស់ផ្ទះឥឡូវគាត់ចាប់ផ្ដើមទៅជីកដលងជីកដលងឲ្យពួកខ្ញុំហ្នឹងទៅអឺដុតនៅកន្លែងទឹកធ្លាក់ដែលខ្ញុំចង់ទៅលេងហ្នឹងណាបងប្អូនអូយគាត់ចិត្តល្អណាស់ហើយនឹងដលងបងប្អូនហើយល្អល្អមែនតែនដលងសាច់ពណ៌សបងប្អូនឥឡូវនេះកូនកូនម្ចាស់ផ្ទះមកហើយ ដើរបដើឡាយបដើនេះថតគ្មានអុយលុះកន្លែងទេហើយឥឡូវបងប្អូនហើយជីកដលងបានច្រើនណាស់ហើយនេះកូនគាត់ ហើយហើយឥឡូវអ្នកនេះខាង admin នេះបកែបរិយាយច្រើនណាស់ admin នឹងហ្នឹងបងប្អូនហើយពងតែរឹសញាប់ដៃញាប់ជើងឥឡូវកូនកូនខ្ញុំមកនេះ អបានចង់សក់ចង់អីឥឡូវមុខនឹងស្អុយប៉ែងបងប្អូនជិះម៉ូតូយ៉ាងហត់ដែរយូរដែរបងប្អូនឥឡូវពួកខ្ញុំបានហើយឥឡូវពួកខ្ញុំចាប់ផ្ដើមធ្វើដំណើរទៅខាងទឹកធ្លាក់ហើយក៏បងប្អូនហើយមើលនេះលហុងគាត់ណានិយាយទៅល្អមែនតើអានេះ passion ណាបងប្អូននិយាយទៅក៏ដាំដំណាំមានសពគ្រប់តែខ្ញុំថតអត់សពទេបងប្អូនហើយកូនគាត់ក៏ថតខ្ញុំក៏ថតចឹងណាបងប្អូនដោយសារទេសភាពនៅជើងភ្នំគឺស្អាតស្អាតហ្មងកូនខ្ញុំអីហ្នឹងអូយឃើញផ្កាគេអគេអានិយាយទៅគេស្រស់ស្រាយគេបានមកដើរលេងចឹងមានអារម្មណ៍ថានេះស្រស់ថ្លាចឹងបងប្អូនយើងធម្មតាយូរយូរបានមកម្ដងអញ្ចឹងគេសប្បាយចិត្តគេមិនថាខ្ញុំមិនថាកូនទេហើយបើ stress អីទៅកន្លែងហ្នឹងគឺឈប់ stress ហ្មងបងប្អូននេះកូនកូនគាត់នេះថតនិយាយទៅបងប្អូននេះ ថតថតទាំងកូនខ្ញុំទៀតលើថតគ្នាទៅវិញទៅមកទៅវិញមកឥឡូវពួកខ្ញុំបានរៀបចំឲ្យអស់ហើយនាំគ្នាចាប់ផ្ដើមទៅឲ្យបងប្អូនហ្នឹងកុំភ្លេចទស្សនានៅវីដេអូទី2ហ្នឹងហើយបងប្អូនអរគុណច្រើន Hello បងប្អូននេះជាវីដេអូតាំងទី2បងប្អូនឥឡូវពួកខ្ញុំចេញពីផ្ទះមីងធ្វើដំណើរទៅកន្លែងទឹកធ្លាក់បងប្អូនបងប្អូនហើយនេះភ្នំនិយាយទៅសុទ្ធតែភ្នំជុំវិញគឺភ្នំទាំងអស់បងប្អូនហើយនេះផ្ទះខាងធានធានដែលគាត់នៅខាងដីលើនេះគេចែកឲ្យម្នាក់ខ្នងម្នាក់ខ្នងអញ្ចឹងណាបងប្អូនអូយដីធំធំបងប្អូនហើយនិយាយទៅជើងភ្នំគឺស្អាតស្អាតមែនតែនហើយនៅឆ្ងាយណាបងប្អូនចេញពីផ្ទះមីងទៅនៅកន្លែងដើរលេងគឺឆ្ងាយឆ្ងាយគួរសមឥឡូវពួកខ្ញុំមកដល់ហើយដល់កន្លែងទឹកធ្លាក់តែនាំគ្នាអង្គុយនៅលេងចាប់ផ្ដើមនាំគ្នាបុកលហុកបុកអីនេះអពៅគេបង្ហាញរ៉េបង្ហាញអីខ្លាចគេថាយើងនឹងមិនមែនជាអ្នកបុកលហុកអញ្ចឹងបងអូនឥឡូវចាប់ផ្ដើមរៀបចំហើយញាប់ដៃញាប់ជើងហើយនេះអ្នកចិត្តលហុងអ្នកចិត្តលហុងមើលខោបងប្អូនហើយដល់កខោនឹងទិញខ្វះលុយគេហើយនេះអ្នកចិត្តលហុងសាប់លហុងមិនសូវចេះសាប់មកហ្នឹងបងប្អូនអើយហើយនិយាយទៅវាស្វាយមួយយ៉ាងដែរបងប្អូនហើយនេះកូនពៅនេះយកឆ្នាំងម៉ែលងសស្គុះឥឡូវយកមកដាំនឹងខ្មៅវ៉េអស់ហើយបងប្អូនភ័យខ្លាចម៉ែជេរឥឡូវចាប់ផ្ដើមបងប្អូនផ្សំគ្រឿងសំគ្រឿងបុកលហុងតែបុកលហុងវាថាលក្ខណៈស្រុកស្រែបងប្អូនបុកអំពិលខ្ចីអត់ដាក់ក្រូចឆ្មាទេហើយដាក់ប្រហុកយើងច្រាំធម្មតាហ្មងគឺឆ្ងាញ់ទៅវេះហ្មងបងប្អូនហើយចាប់ផ្ដើមបុកហើយបងប្អូនអើយហើយខ្ញុំចាក់ស្ទីងសម្រាប់ទុកយើងទុកហូបអីចឹងណាមើលកូនកូនខ្ញុំក្តៅដោះអាវហើយយ៉ាមួយនោះមិនគិតណាគេគិតតែរឿងទូរស័ព្ទហើយនេះបងប្អូនហើយនេះបានពូពូគាត់យកបយាហើយនឹងអឺទឹកតិចតិចមកអេមសេមហ្មងនិយាយទៅហើយនេះបងប្អូនរួចរាល់ហើយគឺដាក់ឲ្យចាប់ផ្ដើមហូបបងប្អូនចាំមើលមាត់ណានិយាយថាជាតិសាហាវហ្មងបងប្អូនជាតិខ្លាំងណាញ៉ាំអស់ច្រើនដាក់ពងទាកូនយើងឡើងចូលចិត្ត30គ្រាប់បងប្អូនហើយអានេះកូនម្ចាស់ផ្ទះនេះលេងនេះកូនខ្ញុំឥឡូវបងប្អូននេះជាវីដេអូទី3ចឹងណាបងប្អូនពួកខ្ញុំបានហូបហើយនាំគ្នាចាប់ដើមទៅលេងទឹកហ្នឹងបងប្អូនក្តៅហើយម៉ោង11ថ្ងៃបងប្អូនម៉ោង10 11ថ្ងៃហ្នឹងហើយទេសភាពគឺខៀវស្ងាត់គឺស្អាតមែនតែននិយាយទៅថា stress ពីផ្ទះទៅទៅដល់កន្លែងហ្នឹងគឺអារម្មណ៍គឺស្រស់ថ្លាហ្មងបងប្អូនបងប្អូនចង់មកលេងអីគឺនៅខាងដំណាក់ត្រីយើងយើងគឺនៅនៅខាងលើនៅកន្លែងដីតាហ៊ានដែលគេចែកឲ្យចឹងណាហើយយកហើយនិយាយទៅគឺស្អាតខ្លាំងហ្មងហើយបងប្អូន comment សួរខ្ញុំថាតលេងនៅណាអីនៅណីអញ្ចឹងគឺខ្ញុំប្រាប់ហើយគឺនៅខាងតំណាក់តាយើងអញ្ចឹងណាបងប្អូនហើយឥឡូវខ្ញុំមកដល់កន្លែងទឹកអីគឺឃើញហើយគឺសប្បាយគាត់ថាអត់ហ៊ានហក់ទេខ្លាចហក់ម្ដងហើយបងប្អូនដល់ពេលវីដេអូមួយនេះខ្ញុំអត់បានថតទេដោយសារតែខ្ញុំហក់ហើយប្រទៅក្រោមមែនដល់ពេលអញ្ចឹងពូនោះចាប់ទាញដៃមកវិញនិយាយទៅខ្លាចទឹកមែនទេហើយមិនដែលលេងទេបងប្អូនណាយខ្ញុំហើយនិយាយទៅបើថាទេសភាពគឺស្អាតខ្លាំងខ្លាំងខ្លាំងហ្មងណាបងប្អូនមិនចេះតែនិយាយទេគឺទៅដល់ដឹងថាស្អាតពិតពិតមែនមិនឃើញថតអញ្ចេះឲ្យអត់ស្អាតអត់ស្អាតទីក្នុងរូបភាពអត់មែនទេទៅដល់ហ្នឹងគឺស្អាតហើយសប្បាយខ្លាំងហ្មងបងប្អូនដែលមកចង់អឺមកលេងអីអាចមកលេងបានសៅរ៍អាទិត្យគឺមនុស្សច្រើននេះដោយសារតែខ្ញុំមកថ្ងៃច័ន្ទមនុស្សមានតែតិចតួចទេហើយមើលយ៉ាម៉ាប់បងប្អូនណាសរងខ្ញុំថាទុកផ្លាស់ខោអាវគ្មានបានផ្លាស់ទេយ៉ាម៉ាប់យកមកស្លៀកតងូតទឹកតខ្ទេចនឹងសើមជោកអស់ហើយកូនកូនខ្ញុំគេសប្បាយខ្លាំងណាគាត់និយាយថាខ្ញុំមើលកូនមិនឲ្យដាច់កតុយភ្នែកទេព្រោះអីខ្លាចខ្លាចអឺយើងមើលអត់តន់អញ្ចឹងណាអញ្ចឹងខ្សែភ្នែកមិនសូវសប្បាយដែរទេមើលកូនអញ្ចឹងណាបងប្អូនការពារយើងខ្លាចណាព្រោះអីទឹកវាច្រើនច្រើនហើយខាងអឺអូនកាមេរ៉ាហ្នឹងគឺអត់បានចូលក្នុងកាមេរ៉ាគេទេគឺដោយសារតែថតរវល់ថតឥឡូវគ្រូគ្រូមកឡានក្រុងហ៎បងប្អូន គ្រូខាងអនុវិទ្យាល័យ10មករាហ៊ុនសែនអញ្ចឹងអញ្ចឹងគាត់បានមកទស្សនកិច្ចនៅនឹងដែរមកលេងនៅនឹងឥឡូវបងប្អូននៅជាន់ក្រោមគឺទឹកគឺហូរធ្លាក់មកស្អាតសាហាវហ្មងហ្នឹងបងប្អូនគឺស្អាតហើយតែជែកឡើងស្រឹបហ្មងដូចតម្រិតចឹងនិយាយមែនអត់កុហកទេបងប្អូនមិនចង់មកលេងអត់ខកម្ដងទេហើយមួយមួយសបាយពេកឈាមជើងឈាមដៃកូនឈាមជើងម៉ាក់វាឈាមដៃហើយនិយាយទៅសបាយខ្លាំងហ่ะបងប្អូនចង់មកមកបានអាចតាក់តាក់តងមកខ្ញុំបាន នាំតដែលលេងបាននេះគ្រូគ្រូថតជុំគ្នាហើយទឹកស្អាតខ្លាំងខ្លាំងហ្នឹងហើយអរគុណវីដេអូគឺមានតែប៉ុណ្្នឹងទេបងប្អូនអាចមកលេងបានបងប្អូនហ្នឹងហើយអរគុណ bye bye.